Rương bất tàng bà mùi giáng đài nẹ cụ đấng bì mà hạ cầm bên bà tế chân. Mà hạ cầm bên chân cứ chia cầm rong trồn trang nâng cầm bên bà rán đài miên tì tàng sạch thật nợ phía kháng chương bà tế chân đã trở bàn sang song bà màn pram rồi chân nằm muốn nâng miên bà vai xa rốc chùm nuôn bì mướn mùi bòn bà rồi cài sắp pram mùi km. Mà hạ cầm bên đài miên kà áp bì rẽ bàn lọ chân kế cứ mà hạ cầm bên đài sang song khăn nông krong bê kháng nây chùm nôn rít chùm vùng mến đài miên bà vai bà màn pram bay bòn pram bay rồi hà sắp km. Ta nẹ thua bàn đăng ở bây khá អាចមើលឃើញជនចាំងពីឋានព្រះច័ន្ទដែរឬទេចនមិនអ្នកនិពន្ធរឿងមហាកម្ពែងចិនបានបំបែកអង្គហេតុដោយខាងក្រោមនេះទី1អ្នកពិតជាមិនអាចមើលកម្ពែងចិនពីឋានព្រះច័ន្ទនោះទេលោករ៉ូបឺតរីបលីអ្នកគ្រប់ជនជាតិអាមេរិកជាមួយលក្ខណៈពិសេសនៃគំនូរជីវចលរបស់គាត់ជឿឬមិនជឿដែលត្រូវបានគេហៅមហាកម្ពែងចិនជាស្នាដៃដ៏អស្ចារ្យបំផុតរបស់មនុស្សជាស្នាដៃតែមួយគត់ដែលអាចមើលឃើញដោយភ្នែកមនុស្សពីឋានព្រះច័ន្ទសេចក្តីថ
ដោយមានមិនមានសាក់សັບនៅក្នុងជញ្ជាំងនោះទេ ពាក្យចិនសម្រាប់ជញ្ជាំងបានលេចចេញពីអតីតកាលដ៏វែងមួយមុនពេលដែលមហាកម្ពែងត្រូវបានប្រើនៅពេលទីក្រុងនីមួយៗមានជញ្ជាំងផ្ទាល់ខ្លួន ដូច្នេះមូលដ្ឋានគឺជាការតភ្ជាប់រវាងជញ្ជាំងនិងទីក្រុង ដែលជនជាតិចិនបានប្រើពាក្យមួយដើម្បីភ្ជាប់អត្ថន័យពាក្យទាំងពីរនេះ នៅក្នុងវចនានុក្រមសង្ខេបស្តង់ដាររបស់សារព័ត៌មានអុកហ្វ័ត ញូញីនប្រេស ពិតណាស់ជញ្ជាំងគ